សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទ3សុជាអញ្ចឹងអំបញ្ញមិញយើងបានរៀនពីការបង្កើត table តាមរយៈ design សុំទោសតាមរយៈធម្មតាណាបាទឥឡូវនេះយើងនឹងបន្តចូលទៅកាន់ការ design table តាមរយៈ design view អញ្ចឹងtrongបង្កើត table ទៅទៀតយើងចូលទៅកន្លែងដែរគឺ create design view អញ្ចឹងវាខុសពីធម្មតាបន្តិចត្រង់ថាកន្លែងនេះវាឲ្យយើងមើលតែពីរទេគឺ field name ហើយនឹង data type បាទហើយកន្លែងនេះគឺកន្លែងដែលយើងអីគេបាទបញ្ចូល field name ដែលយើងមានគឺឧទាហរណ៍ខ្ញុំដាក់ថា ID បាទអញ្ចឹង ID ខ្ញុំយក auto number មានន័យថាឲ្យវាកើនដល់មួយគ្រឿងវាណាបាទតបមកខ្ញុំដាក់ថា name ដដែលអញ្ចឹង sort text បាទgender ដដែលហ្នឹងដាក់ sort text ដែរអញ្ចឹងកន្លែង design view នេះវាលក្ខណៈពិសេសជាងអីគេធម្មតាមិនថាត្រង់ថាវាមានកន្លែងខាងក្រោមនេះគឺឲ្យយើង format ណា format ដូចជា size ទំហំរបស់វាគឺ255តួអក្សរកាលណាលើកពីនោះវាអត់ឲ្យយើង255ទេយើងអាចបន្ថយវាចូលតែ25ក៏បានដែរណាដោយ gender របស់យើងគឺវាតិចទេសិនជាយើងដាក់ច្រើនពេកវាអាចធ្វើឲ្យកើនទំហំធំអញ្ចឹងបាទអញ្ចឹងយើងអាចដាក់តែ25ក៏បានដែរណាបាទកន្លែង format នេះគឺតកតងនឹងការបញ្ចូលមួយចំនួនទៀតឧទាហរណ៍បន្តមកទៀតគឺខ្ញុំដាក់ថា phone number ជាទូទៅលេខទូរស័ព្ទវាជាលេខមែនទេប៉ុន្តែរាល់លេខទាំងអស់គឺយើងមិនអាចដាក់លេខ0នៅពីមុខបានទេមានទូរស័ព្ទខ្លះវាអាចមានជាសញ្ញាបូកសញ្ញាអីចឹងទៅទូរស័ព្ទក្រៅប្រទេសអីចឹងយើងអាចយក sort ពីបានដូចគ្នាណាបាទបានដូចគ្នាតើតងនឹងកន្លែងឧទាហរណ៍ខ្ញុំដាក់ថា DOB date of birth របស់គាត់នេះដាក់ភេទវាជា date time ណា date time ប៉ុន្តែកន្លែងនេះបើសិនជាយើងបញ្ចូលធម្មតាចូលទិន្នន័យលក្ខណៈធម្មតាអញ្ចឹងវាចេញមកទាំង date ទាំង time ណាអញ្ចឹងយើងចូលមកកន្លែង format ក្នុងហ្នឹងវាមាន general មានន័យថាទាំង date ទាំង time វាមាន long date short date អីចឹងណាយើងអាចជ្រើសរើសមួយមកជាទូទៅគឺគេជ្រើសរើស short date មែនទេ short date តម្រងវាបង្ហាញយ៉ាងម៉េចយើងចង់ដឹងយើងចុចមើលឡើងនេះមកគឺអីគេខែ11ថ្ងៃទី12ឆ្នាំ2015បាទអញ្ចឹងខែនៅមុនមែនទេបាទបើសិនជាតម្រង medium date នេះគឺវាចេញបែបនេះតែយើងអាច customize ខ្លួនឯងបានណាបាទយើងចង់ customize ខ្លួនឯងយើងសេមក គឺខែណា7មានន័យថាខែលេខគឺខែ DD 5បាទណាប៉ុណ្ណឹងinput mask នេះគឺជាកន្លែងសម្រាប់ឲ្យយើងកំណត់នៅការបញ្ចូលជួនកាលយើងឲ្យគេបញ្ចូលតែចំនួនលេខឬក៏អក្សរអីចឹងណាបាទដូចតែយើងអត់តបាន save table ណាជាង save table មកខ្ញុំដាក់ឈ្មោះថា TBL teacher បាទខ្ញុំអូខេអញ្ចឹងវាលើក mistake កន្លែងនេះដាក់ថា table របស់យើងអត់ទាន់មាន primary key ទេបើសិនជាយើងចង់ set primary key បើយើងយកចុច yes មានន័យថាវានឹងបង្កើត primary key ឲ្យយើងដោយខ្លួនឯងមិញដូចយើងបង្កើតនៅក្នុងការបង្កើត table ធម្មតាមិញវាមាន field មួយដែលចាប់ដើមមុនដំបូងគេគឺ ID អញ្ចឹងបាទប៉ុន្តែឥឡូវនេះខ្ញុំចុច no ណាខ្ញុំចុច no ន័យថាយើងអត់ចង់បង្កើត field ហ្នឹងទេបាទអញ្ចឹងកន្លែងនេះឃើញទេវាប្រមាណឲ្យយើងឲ្យបញ្ចូលរបៀបម៉េចបើយើងបញ្ចូលបែបនេះវាក៏បែបនេះណាយើងបញ្ចូលខុសពីហ្នឹងវាអត់ឲ្យបញ្ចូលទេណាបាទហើយខ្ញុំអត់កំណត់ input mask ទេខ្ញុំ cancel ចេញកន្លែង caption ហ្នឹងគឺវាគ្រាន់តែបង្ហាញខាងលើឧទាហរណ៍កន្លែងដាក់ DOB អញ្ចឹងខាងក្រោមនេះខ្ញុំដាក់ថាថ្ងៃខែកំណើតណា
បាទថ្ងៃខែឆ្នាំកំណើតអញ្ចឹងនៅពេលយើង save table ណាបើយើង view មកអញ្ចឹងកន្លែងនេះវាចេញថ្ងៃខែឆ្នាំកំណើតហើយតោះនេះបាទប៉ុន្តែនៅពេលដែលយើងយកទៅប្រើគឺយើងយកប្រើអីគេ dio ឬបាទតោះនេះឡើងបាទ default value ហ្នឹងមានន័យថាបើសិនជាយើងអត់បញ្ចូលទិន្នន័យទាំងអស់ឲ្យវាចេញលេខអីគេឬក៏ចេញអក្សរអីគេអញ្ចឹងទៅបើយើងដាក់ជាប្រភេទ sort text អញ្ចឹង default value យើងត្រូវជាអក្សរអក្សរក៏បានលេខក៏បានតែបើយើងដាក់ជាប្រភេទ number ឬក៏ date អីចឹងយើងអាច default value យើងគឺប្រភេទជា date ឬក៏លេខអីចឹងទៅអញ្ចឹងបាទ validate rule នេះមានន័យថាកំណត់ឲ្យគេបញ្ចូលតែអក្សរណាអីចឹងទៅនេះបាទតែអក្សរណាលេខចាប់ពីណាដល់ណានេះបាទ validate text ហ្នឹងមានន័យថាដល់ពេលដែលគេបញ្ចូលខុសគឺឲ្យវាបោះ message មកថាម៉េចបាទបោះ message មកថាម៉េច require នេះមានន័យថាត្រូវតែបញ្ចូល index នេះដូចខ្ញុំបញ្យល់យើងពីមុនអញ្ចឹងគឺកំណត់ឲ្យវាថាជា index field ឬក៏អត់កាលណាវាខ្លាយជា index field គឺវាជាពិសេសមួយមានន័យថាវាលុបអាប់មុនគេបាទលុបអាប់មុនគេអញ្ចឹងរាល់ការ format ទាំងអស់ហ្នឹងគឺយើងប្រើនៅពេលដែលយើងចាំបាច់ត្រូវប្រើណាបាទជាងយើងមក view កន្លែងនេះមកគឺយើងអាចបញ្ចូលទិន្នន័យបានធម្មតាចំពោះលក្ខណៈពិសេសមួយទៀតគឺកន្លែងនេះគឺយើងមិនទាន់បាន set ID ទេចង់ set ID ជា primary key យើងត្រូវ set កន្លែងនេះនេះបាទ set point មកអញ្ចឹងវានឹងខ្លាយខ្លួនទៅជាគេបាទអាច primary key របស់យើងនេះបាទ table អញ្ចឹងរាល់ table មួយដែលខាតត្រូវតែមាន primary key មួយណាបាទយ៉ាងតិចតែមួយដែរមានន័យថាវាអាចមានច្រើនជាងមួយបាទអញ្ចឹងតើតើនឹងការបង្កើត table តាមរយៈ design view ហ្នឹងមានប៉ុណ្ណឹងបាទ